ទីនេះគឺទូកបានដឹកអ្នកភ្ញៀវទេសចរមើលនៅអគារពាណិជ្ជកម្មពិភពលោកនៅទីក្រុងញូវយ៉កហើយនឹងបន្តដំណើរទៅកាន់លេបទីរូបសំណាកស្ត្រីសេរីភាពនៅទីក្រុងញូវយ៉កដូចគ្នា